ទំព័រ301ព្រោះសេចក្តីប្រាថ្នាជាបច្ច័យភិក្ខុនោះរមែងលះបង់នៅបដិខៈដោយទោមនស្សលេខយោងអដ្ឋកថាពន្យល់ថាមិនមែនលះបង់បដិខៈដោយទោមនស្សតែម្ដងទេ គឺភិក្ខុដែលមានសេចក្តីប្រាថ្នាចង់បានអរហត្តផល ហើយមិនបានដូចប្រាថ្នាទោមនស្សក៏កើតឡើងម្ល៉េះហើយភិក្ខុនោះខំប្រឹងប្រែងធ្វើសេចក្តីព្យាយាមរហូតដល់បានរលាស់បដិខៈចោលដោយអនាគាមិមគ្គបានម្យ៉ាងទៀតទោមនស្សនេះពិតជាអកុសលដោយចំណែកមួយមែនហើយ តែទោមនស្សនេះគូសេពគប់ឯបដិខានុស័យក៏ដេកសំងំនៅក្នុងទោមនស្សនោះមិនបានទេមនាលអាវុសោវិសាខៈភិក្ខុក្នុងសាសនានេះព្រោះលះបង់សេចក្តីសុខផងលះបង់សេចក្តីទុក្ខផង រំលត់ទោមនស្សនិងទោមនស្សក្នុងកាលមុនផងក៏ចូលកាន់ចតថៃឈាន ដែលឥតសុខឥតទុក្ខមានតែសតិដ៏បរិសុទ្ធដោយឧបេក្ខាសម្រេចសម្រាននោះដោយអរិយាបថទាំង4ភិក្ខុនោះរមែងលះបង់អវិជ្ជា ដោយចតថៃឈាននោះអវិជ្ជានុស័យដេកសំងំនៅក្នុងចតថៃឈាននោះមិនបានឡើយលេខគ្នាប152បបិទ្ធព្រះនាងជាម្ចាស់ចុះសុខវេទនា មានអ្វីជាគ្រឿងប្រៀបធៀបឲ្យប្រហែលគ្នាមនាលអាវុសោវិសាខៈសុខវេទនាមានរាគៈជាគ្រឿងប្រៀបធៀបបបិទ្ធព្រះនាងជាម្ចាស់ចុះទុក្ខវេទនាមានអ្វីជាគ្រឿងប្រៀបធៀបទំព័រ302មនាលអាវុសោវិសាខៈទុក្ខវេទនាមានបដិខៈជាគ្រឿងប្រៀបធៀបបបិទ្ធព្រះនាងជាម្ចាស់ចុះអទុក្ខមសុខវេទនា មានអ្វីជាគ្រឿងប្រៀបធៀបមនាលអាវុសោវិសាខៈអទុក្ខមសុខវេទនា មានអវិជ្ជាជាគ្រឿងប្រៀបធៀបបបិទ្ធព្រះនាងជាម្ចាស់ចុះអវិជ្ជា មានអ្វីជាគ្រឿងប្រៀបធៀបមនាលអាវុសោវិសាខៈអវិជ្ជាមានវិជ្ជាជាគ្រឿងប្រៀបធៀបបបិទ្ធព្រះនាងជាម្ចាស់វិជ្ជាមានអ្វីជាគ្រឿងប្រៀបធៀបមនាលអាវុសោវិសាខៈវិជ្ជាមានវិមុតជាគ្រឿងប្រៀបធៀបបបិទ្ធព្រះនាងជាម្ចាស់ចុះវិមុតមានអ្វីជាគ្រឿងប្រៀបធៀបមនាលអាវុសោវិសាខៈវិមុតមានព្រះនិព្វានជាគ្រឿងប្រៀបធៀបបបិទ្ធព្រះនាងជាម្ចាស់ចុះនិព្វានមានអ្វីជាគ្រឿងប្រៀបធៀបមនាលអាវុសោវិសាខៈអ្នកសូជ្រុលហួសពេកហើយ អ្នកណាក៏មិនអាចនឹងកាន់យកទីបំផុតរបស់ប្រស្នាទាំងឡាយនេះបានទេមនាលអាវុសោវិសាខៈព្រោះព្រហ្មចរិយធម៌ឈោមទៅកាន់ព្រះនិព្វាន មានព្រះនិព្វានជាទីប្រព្រឹត្តទៅខាងមុខមានព្រះនិព្វានជាទីបំផុតមនាលអាវុសោវិសាខៈបើអ្នកត្រូវការកបីចូលទៅគាល់ព្រះមានព្រះភិក្ខក្រាបទូលសូរសេចក្តីនេះចុះបើព្រះមានព្រះភិក្ខទ្រង់ព្យាករណ៍ដល់អ្នកយ៉ាងណាត្រូវអ្នកចាំទុកនៅសេចក្តីនោះយ៉ាងនោះចុះ។